នៅ បាត់ក្រោយ ហ៎ ថតមកដល់ហើយ គាត់លេងលេងទៅមិនក្តៅសោះ នេះបងប្អូនបាទអាមរិនប៉ះជាមួយនឹងកីឡាករមកពីប្រទេសចិនសម្រាប់ការប្រកួតនៅថ្ងៃទី9កម្មវិធីវឹកសេនាគុតខ្មែរយន្ត8ទិសបាទនៅខាងខេត្តស្វាយរៀងបាទទន្លេវ៉ៃគោចាំមើលថាអាមរិនអាចយកជ័យជំនះលើកីឡាករចិនបានអត់ឬក៏យ៉ាងណាកុំភ្លេចបាទតាមដានទស្សនាបាទ share ម្នាក់មួយអាមរិនបាទមួយរយៈនេះមិនទាន់ស្គាល់ពាក្យថាចាញ់ទេបាទសម្រាប់ការប្រកួតរបស់គាត់បាទពីមួយប្រកួតទៅមួយប្រកួតនេះបាទ បើនិយាយរឿងកម្ពស់ហ្នឹងដឹងថាអាមេរិកកម្ពស់ជាងហើយព្រោះបើការប្រកួតម្ដងណាក៏តាមតាំងដែរសម្រាប់អាមេរិកអញ្ចឹងយ៉ាងណាយើងរងចាំមើលថាតើអាមេរិកអាចយកជ័យជំនះលើកីឡាករចិនបានឬក៏អត់នេះបាទអូបាទត្រឹមបាទស្មារបស់អាមេរិកទេបាទសម្រាប់កីឡាករចិននេះបានប្រហែលទឹកដែរគូនេះបងប្អូនបាទបានប្រហែលទឹក សែម្នាក់មួយមើលបាទជំរឿថាអាមេរិនអាចយកជ័យជំនះបានអត់ចិនគេល្បីតែល្អដៃឥឡូវអាមេរិនប៉ះចិនម្ដងទៀតបាទរងចាំមើលបាទនៅស្ថានីយ៍ទូទួលថោនបាទទីតាំងប្រកួតនៅអឺខេត្តស្វាយរៀងទន្លេវ៉ៃគោការប្រកួត3ទឹកទេបាទប៉ុន្តែគូនេះប្រហែលជាមិនដល់3ទឹកទេមើលទៅបាទ អេមិនផងវិញពឹងពឹងអាយ៉ា